ចូលទៅដល់ព័ត៌មានថ្មីមួយទៀតគឺថាឯកឧត្តមសុខគង្គបានប្រគល់ផ្លូវក្រាលគ្រោះក្រហមជិត500ម៉ែត្រនៅក្នុងភូមិផ្សារត្រែងត្រយឹងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺផ្លូវលំមួយប្រវែង480ម៉ែត្រដែលកសាងដោយថវិការបស់សប្បុរសជនអំណោយទាំងអស់គឺប្រមាណជា3350ដុល្លារនៅក្នុងនោះឯកឧត្តមសុខគង្គរដ្ឋលេខាធិការក្រសួងអភិវឌ្ឍជនបទនិងជាប្រធានក្រុមការងារថ្នាក់ជាតិចោះជួយស្រុកភ្នំស្រួចបានផ្ដល់ថវិកាផ្ទាល់ខ្លួនចំនួន1500ដុល្លារឯកឧត្តមអៀងអុលប្រធានក្រុមការងារចោះជួយឃុំត្រែងត្រយឹងឧបត្ថម្ភថវិកា500ដុល្លារបានត្រូវដាក់ឲ្យប្រើប្រាស់ជាផ្លូវការហើយបន្ទាប់អំពីបានកសាងដើម្បីជួយសម្រួលការធ្វើចរាចរណ៍របស់បងប្អូនប្រជាពលរដ្ឋនិងកូនចៅធ្វើដំណើរទៅសាលារៀនពិធីនេះបានប្រារព្ធធ្វើក្រោមអធិបតីភាពឯកឧត្តមសុខគង្គរដ្ឋលេខាធិការក្រសួងអភិវឌ្ឍជនបទជាអនុប្រធានក្រុមការងារចោះជួយស្រុកភ្នំស្រួចនៅក្នុងភូមិផ្សារត្រែងត្រយឹងឃុំត្រែងត្រយឹងស្រុកភ្នំស្រួចដែលមានការអញ្ជើញចូលរួមពីក្រុមការងារថ្នាក់កណ្ដាលថ្នាក់ខេត្តនិងថ្នាក់ស្រុកក្រុមយុវជនកាយរិទ្ធក្រុមយុវជនសហភាពសហព័ន្ធកម្ពុជានិងប្រជាពលរដ្ឋយ៉ាងច្រើនកកលោកស្រីកែវសុផាតមេឃុំត្រែងត្រយឹងបានរាយការណ៍ដោយលើកឡើងថាសក្តានុពលរួមនឹងសមិទ្ធផលដតីទៀតនៅក្នុងឃុំត្រែងត្រយឹងមានភាពរីកចម្រើនឡើងគឺអាស្រ័យទៅដល់ការគ្រប់គ្រងពីសំណាក់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាហើយនៅក្នុងនោះក៏មានការចូលរួមចំណែកពីបងបាទក្រុមប្រឹក្សាសប្បុរសជននានាដើម្បីធ្វើឲ្យសមិទ្ធផលផុសឡើងជាបន្តបន្ទាប់នៅលើទឹកដីឃុំត្រែងត្រយឹងនេះពីនិតជារួមរដ្ឋបាលឃុំរក្សាបាននៅស្ថិរភាពសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈហើយសុខសុវត្ថិភាពរបស់ប្រជាពលរដ្ឋហើយកន្លងទៅគឺដូចជានៅក្នុងឃុំត្រែងត្រយឹងអនុវត្តបានយ៉ាងខ្ជាប់ខ្ជួននៅភូមិឃុំមានសុវត្ថិភាពឯកឧត្តមសុខគង្គបានពំនាំនៃការប្រាំផ្ញើសួរសុខទុក្ខប្រកបដោយក្តីនឹករលឹកពីសំណាក់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលជានិច្ចកាលសម្ដេចតែងតែគិតគូរអំពីសុខទុក្ខរបស់ប្រជាពលរដ្ឋគ្រប់រូបជាពិសេសបងប្អូនដែលរស់នៅតំបន់ជនបទឯកឧត្តមបានឲ្យដឹងថាប្រទេសជាតិមានសុខសន្តិភាពគឺអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធសង្គមមានលក្ខណៈងាយស្រួលរហ័សហើយក៏បានឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋកម្ពុជាគ្រប់រូបឲ្យបានទាន់ពេលវេលាផងដែរនៅក្នុងនោះសន្តិភាពគឺមានតម្លៃណាស់សម្រាប់បងប្អូនមនុស្សជាតិទាំងមូលហើយបច្ចុប្បន្នពេលនេះមនុស្សនៅទូទាំងពិភពលោកពិតជាចង់ណាស់នៅសន្តិភាពឯកឧត្តមរដ្ឋលេខាធិការសុខគង្គបានលើកឡើងអំពីការតស៊ូស្វែងរកសន្តិភាពរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក្រោមនយោបាយឈ្នះឈ្នះកាលពីឆ្នាំ1998គឺទទួលបានជោគជ័យដែលក្នុងនោះគ្រប់កម្លាំងប្រដាប់អាវុធទាំងអស់ត្រូវរួមគ្នាតែមួយក្រោមរាជរដ្ឋាភិបាលតែមួយហើយប្រជាពលរដ្ឋខ្មែរតែមួយបន្តមកយើងរួមគ្នាកសាងប្រទេសកម្ពុជារហូតមានការរីកចម្រើនមកដល់ពេលនេះធ្វើឲ្យព្រះរាជាណាចក្រកម្ពុជាស្មើមុខស្មើមាត់ជាមួយនឹងប្រទេសជិតខាងនិងបានធ្វើឲ្យប្រទេសកម្ពុជាកាន់តែមានឈ្មោះបោះសម្លេងនៅលើឆាកតំបន់និងអន្តរជាតិឯកឧត្តមសុខគង្គបានបន្តទៀតថាជាក់ស្ដែងផ្លូវក្រាលគ្រោះក្រហមមួយខ្សែនេះដែលបានសាងសង់រួចនេះគឺបានរួមចំណែកយ៉ាងសំខាន់នៅក្នុងការជួយសម្រួលទៅដល់ការធ្វើដំណើរដឹកជញ្ជូនកសិផលនិងលើកស្ទួយកម្រិតជីវភាពរស់នៅរបស់បងប្អូនប្រជាកសិករនៅក្នុងភូមិផ្សារត្រែងត្រយឹងដែលធ្វើឲ្យមូលដ្ឋាននេះមានការអភិវឌ្ឍនិងការប្រែមុខមាត់យ៉ាងឆាប់រហ័សពីព្រោះតែមានផ្លូវល្អអាចជួយសម្រួលទៅដល់ការធ្វើដំណើរបានឆាប់រហ័សកាត់បន្ថយពេលវេលាព្រមទាំងថវិកាលើការធ្វើដំណើរអាយុដំប្រធានគណៈអធិបតីរួមនឹងមន្ត្រីរួមដំណើរបានអញ្ជើញចែកអំណោយអនុស្សាវរីយ៍ដល់ប្រជាពលរដ្ឋដែលបានចូលរួមនិងក្រុមយុវជនយុវតីកាយរិទ្ធរួមទាំងសហភាពសហព័ន្ធយុវជនកម្ពុជានៅក្នុងម្នាក់ៗបានស្កសចំនួន1កញ្ចប់និងប្រេងកូឡាចំនួន1ដបនៃឱកាសនោះផងដែរបាទ